ថ្ងៃនេះខ្ញុំកណាត់អាត្មាភាពសំលឹកនៅប្រជាដក់មួយដែលមានឈ្មោះថារាធិជាដក់នាយាមពីរឿងប្រពន្ធក្បត់ប្តីមានព្រាហ្មណ៍ម្នាក់ហ្នឹងគាត់មិនដឹងថាបានកូនសេកនឹងមកពីណាទេមិនដឹងថាគាត់រើសបានមកពីណាទេបានសេកពីគាត់ចិញ្ចឹមកូនសេកហ្នឹងតាំងពីតូចរហូតដល់សេកហ្នឹងធំហើយហ្នឹងចេះស្ដាប់បង្គាប់គាត់ណាស់ហើយគាត់ស្រឡាញ់កូនសេកហ្នឹងដូចជាកូនបង្កើតរបស់គាត់អញ្ចឹងត្បិតតែសត្វកពិតក៏មិនដែរគា
ក៏ប៉ុន្តែព្រាមនឹងគាត់មិនសូវជាស្មោះជាមួយនឹងព្រាមនឹងប្រមាណទេក៏ប៉ុន្តែព្រាមនឹងគាត់មិនសូវជាចាប់ទុះអូសដំណើរអីនឹងប្រមាណនោះទេដោយសារតែរឿងនឹងក៏វាមិនសូវជាធំដុំអីចឹងហើយនិយាយពីរឿងសេកនឹងក៏ចេះនឹងទៅទៀតចេះនិយាយភាសាមនុស្សអីចឹងទៅចេះស្ដាប់បង្គាប់ព្រាមនឹងណាថ្ងៃមួយព្រាមនឹងក៏គាត់មានកិច្ចត្រូវទៅធ្វើជំនួញជួញដូរលក់របស់របរនៅស្រុកក្រៅ អញ្ចឹងគាត់ត្រូវចេញទៅលោកដូននឹងរយៈពេលយូរគាត់មុននឹងចេញទៅក៏គាត់បានប្រាប់ដល់សេកទាំងពីរហ្នឹងប្រាប់ថាណែមនាលអ្នកដល់ចម្រើនឥឡូវយើងត្រូវទៅជួញដូរនៅស្រុកក្រៅហើយអញ្ចឹងក្នុងកំឡុងដែលពេលយើងមិននៅនេះសូមឲ្យអ្នកទាំងពីរហ្នឹងជួយមើលការខុសត្រូវនាងព្រាមមណីដែលជាម្ដាយរបស់អ្នកឯងផងក្រែងលោនាងព្រាមមណីនឹង មិនមកដាក់ប្រុសដតីប្រព្រឹត្តរឿងមិនកបបីអីអ្នកទាំងពីរជួយហាមប្រាមដល់នាងផងណាអញ្ចឹងទៅក្នុងការនោះសេកបងនឹងឯងអ្នកសេកទាំងពីរហ្នឹងក៏បានប្រាប់ថាបើពិតលោកឪពុកមិនអីទេប្រសិនណាបើខ្ញុំអាចហាមប្រាមបានខ្ញុំនឹងជួយនិយាយប៉ុន្តែប្រសិនណាបើថានិយាយហាមប្រាមមិនបានទេគឺខ្ញុំមិននិយាយមិនហាមប្រាមទេណាសេកហ្នឹងក៏គេប្រាប់តបទៅវិញអញ្ចឹងទៅ ក្នុងពេលនោះព្រាមនឹងគាត់ក៏បានប្រគល់បន្ទុកប្រដាក់នាងព្រាមមណីនឹងឲ្យសេកទាំងពីរនឹងមើលយើងធ្លាប់តែថាអូប្រទុកប្រដាក់សັດធៀបនឹងឯងឲ្យមនុស្សមើលប៉ុន្តែលើកនេះព្រាមនឹងប្រទុកប្រដាក់ប្រពន្ធរបស់ខ្លួននឹងឲ្យសេកមើលវិញរួចគាត់ក៏ចេញទៅចំនួនជួញដូរអញ្ចឹងទៅនៅពេលដែលព្រាមនឹងចេញទៅនាងព្រាមមណីនឹងគឺមានការប្រព្រឹត្តមិនល្អក្បត់ចិត្តស្វាមី មានប្រុសជាច្រើនណាស់ចូលទៅរកនាងនឹងប្រព្រឹត្តនៅអាណាចាប់ផ្សេងៗមិនដឹងថារឿងស្អីខ្លះទេមានប្រុសខ្លះក៏ចូលទៅរកនាងអស់ពីប្រុសនឹងហើយក៏មានប្រុសដតីចូលទៅរកម្ដងចេញចូលនឹងគឺមានប្រុសជាច្រើនមែនទែនមិនមែនប្រុសតែម្នាក់ទេគឺបានប្រព្រឹត្តរឿងមិនគប្បីជាមួយនឹងនាងនឹងឯងនៅក្នុងពេលនោះសេកអូននឹងបានឃើញការប្រព្រឹត្តមិនល្អរបស់នាងព្រាមមណីដែលជាម្ដាយអញ្ចឹងណា ក៏បានហើមកជួបជាមួយនឹងបងក៏បានប្រាប់ថាបើប៉ិតបងលោកឪពុករបស់យើងមុននឹងគាត់ចេញទៅគាត់បានផ្ដាំឲ្យយើងទាំងពីរនឹងជួយមើលការខុសត្រូវនាងព្រាមមណីដែលជាម្ដាយប្រសិនណាបើនាងព្រាមមណីជាម្ដាយនឹងមានការប្រព្រឹត្តមិនល្អមិនគប្បីឲ្យយើងទាំងពីរហាមឥឡូវនាងព្រាមមណីដែលជាម្ដាយរបស់យើងនឹងប្រព្រឹត្តមិនល្អមិនគប្បីនោះទេ គាត់បានប្រព្រឹត្តក្បត់ចិត្តស្វាមីដែលជាលោកឪពុករបស់យើងហើយអញ្ចឹងយើងគួរតែទៅទូមានគាត់ទៅណាបងនៅក្នុងពេលហ្នឹងសេកបងហ្នឹងដឹងថាវាអត់ប្រយោជន៍វាមិនមានប្រយោជន៍អីក្នុងការទៅទូមានព្រាមបដៅនាងព្រាមមណីហ្នឹងទេព្រោះដឹងចរិតថានាងព្រាមមណីហ្នឹងទោះបីជាទូមានព្រាមបដៅយ៉ាងម៉េចយ៉ាងម៉ាក៏មិនស្ដាប់ដែរ ស្រួលមិនស្រួលនឹងនាំអន្តរាយដល់ខ្លួនឯងទៀតអញ្ចឹងសេកបងនឹងដឹងថាវាទូមានទៅវាអត់បានប្រយោជន៍ក៏បានហាមប្អូនថាម្នាក់ប្អូនឲ្យចម្រើនអ្នកឯងដូចជាល្ងង់ណាស់អ្នកឯងដូចជាឆោតណាស់អ្នកឯងមិនដឹងទេឬធម្មតាស្ត្រីទោះបីជាគេនាំយកទៅតាមខ្លួននាំយកទៅជាមួយខ្លួនក៏នៅតែរក្សាគង់វង្សមិនបានផងចុះទម្រាំតែមនុស្ស ដែលនៅតែឯងដាច់ស្រយាលអំពីញាតអំពីមិត្តអំពីស្វាមីនោះរឹតតែមានការប្រព្រឹត្តរឿងមិនកបបីនឹងកាន់តែខ្លាំងទៅទៀតហើយអញ្ចឹងអ្នកឯងកុំពេញចិត្តទៅនៅក្នុងការទូមាននៅនាងព្រាមមណីដែលជាម្ដាយរបស់យើងនឹងឡើយនឹងគឺសេកបងនឹងហាមប្អូនអញ្ចឹងដោយសារតែថាកាលណាបើទូមានទៅនាងមិនស្ដាប់វោវោនាងនឹងអាចសម្លាប់សេកទាំងពីរនឹងអញ្ចឹងក៏ថាសុខចិត្តកុំទៅទូមានអី
chạm lục ở bốc màu vẫn chạm prap rừng ra từng ở nâng nhưng nâng phẩm bất bất chất xa mây miền bố chỉ tràn nâng phê đại priêm nâng tử lọc màu vinh tớ nâng khăn ngàn nó priêm nâng tử xu xe nâng thà nế mà nên nè đo chùm rán ta dân mây cháy mặt đai rồi bỏ nè ai nâng miền ca phẩm bất mình là o ấy dân mây dân mà đai rứ bán chỉ xe bọn nâng prap thà bỏ bất lục ở bốc ca đại lục ở bốc chanh tớ nâng priêm mà nây đai chìa mặt đai nâng có ban phẩm bất mình có bay nơi rương chỉ ra nè Prap rung rai đừng ngó oi priêm nâng bàn đăng chân tớ có bàn tu tiết hạ bảo phận lục ở phúc ta lục ở phúc sốc chất túc mình nụ đại mân lõ mình nụ đại mân phở xa nâng nâu thử ấy tiết Prap chân thạ cầm oi túc niên priêm ở đây nâng nâu thử ấy tiết rô vi ọt bàn phở giáo ấy tê niên nâng mân lõ mân phở xa tê lâu khi nhóm bàn prap nâng tu cầm hốc rồi bỏ niên priêm ở đây nâng đo lục ở phúc hai khi nhóm mân anh nâu ti gần lại nâng tiết bàn tế khi nhóm sống từ rút nơi nước nông bầy bình hời chẳng có vài cung priêm nâng có hai chân tử đó là diện phí priêm nâng có mình đang thay thôi dần mấy và con chỉ trâu bằng bọc bằng liền nâng chào là hai tụ bây giờ tham mân xùm lắp có phết có phần tác và hai chỉ trâu lên lạc nha nâng ai nếu không đây sẽ đây ní chẳng là diện phí rừng phiếp mình xa mọc trăng đó khá nha nâng khá nha nếu không phải chết đó ní thật bắt để tha xùm đau chùm phu sạch trây có phết có phần tác rừng ra nó cứ tu tơ tầng ọ bỏ đó có đôi chân này đá cứ mình trâu miên ca có bọt chất phê ở dìa có mình trâu bọt chất xoa mây đá tụ bây giờ tham nâu kliệt chân ngay bị khá nha bị sọc bản tay dương trâu smog đòi cái smog đòi chật nút tớp trông cổ xa nâng ái bàn nơi sự đầy sọc bởi sân nà bởi thay dương ọt miên ca smog trong đọc nê nâng nê tế đây có bọt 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 đây tớ ảnh nâng cư nôm tại ôi miên ca bạch bạc trông cổ xa côn cháu nâng tực này tực sở bao rước ở thà tụ bây mình bạch lâu nê có bản tay ruo nâu chung mùi nê có ọt bàn nơi sự đầy sọc đài đối chứ này cứ xông ở miền ca sổ sổ xa mà kì nế smog xo cho mỗi thứ nế cứ smog đòi cái smog đòi chất nút tiêu cồng cổ xa nổ ách bạn ơi sẽ đầy sọc xông ạ nổ tiện đi.